អូខេអូខេអញ្ចឹងល្អហើយបងអរគុណច្រើននឹងបើដកតែខ្លឹមសារនឹងចេញហើយអាចដាក់ទៅឲ្យគាត់បានបងបញ្ចប់ទៅហើយងាយស្អែកណាហើយតាលិខិតហ្នឹងក្រោយពីចប់ផុតមានអីយកប្រាក់មេដាយហើយតែត្រូវប្រគល់ឲ្យអ្នកគេតែតាមស្ថានភាពហ្នឹងវាអាចមានយ៉ាងណាកាយល់ព្រមគាត់មិនទេរយមកតែតាមណៃមើលវីធម្មតាតែលិខិតចេញទៅវាមានប្រតិកម្មមានបញ្ហាក៏មានចុះខ្សែប៉ុន្តែសំខាន់ថាមានប្រយោជន៍ទាំងពីទាំងសងខាងមិនទេរយយល់ណានេះតែដើមយល់កាអាឡូបងហ្នឹងហើយអញ្ចឹងម៉ាញ់ធ្វើចុះហើយពេលដែលម៉ាញ់ហើយយកឲ្យខ្ញុំហ្មងមកព្រោះខ្ញុំឲ្យអ្នកដែលទៅប្តិតមេដៃហ្នឹងយកឲ្យខ្ញុំហ្មងមកព្រោះខ្ញុំដាក់ទៅដល់គាត់ផ្ទាល់មកអញ្ចឹងអូខេចាំមើលអូនឯងដាក់លេខទូរស័ព្ទឯងប្រើបងមួយមិនហើយចាំមើលបងនឹងអត់ទេបើតាមអត្តន័យនៅក្នុងក្រដាស់ហ្នឹងទោះបីជាមិនបាន 100% ក៏ខ្ញុំសង្ឃឹម 90% ដែរបងព្រោះបើយោងតាមកលៈទេសៈនេះគឺជាកលៈទេសៈមួយតែគាត់កំពុងតែទៀមទាពីចំណាប់អារម្មណ៍ពីវិឆាំងច្រើនអញ្ចឹងខ្ញុំគិតថាមានសង្ឃឹមច្រើនបើតាមអត្តន័យក្រដាស់ហ្នឹងហើយហ្នឹងបងយល់អញ្ចឹងបានបងគិតថាគួរតែដាក់លិខិតឲ្យគាត់ហ្នឹងណាហើយពីគួរតែគាត់បើគាត់គិតវែងឆ្ងាយទៅមុខទៅគាត់ធ្វើការអ្នកគ្រប់គ្រងពីប្រឆាំងជឿអីបងគិតថាអញ្ចឹងទេហើយណាមួយដូចដឹងស្រាប់ទៅនិយាយផ្លូវការផ្សេងបងវាណាស់ពួកគាត់មិនមែនជាធ្វើប្រយោជន៍ដើម្បីបងដើម្បីណាទេគាត់នេះវាឬក៏ដើម្បីប្រយោជន៍ចំដាច់ទេគាត់ណាវាគិតពីភាពលំបាកយ៉ាងថាពួកគាត់ណាតែបងបងសង្ឃឹមថាថាអាចនឹងមានដំណោះស្រាយហើយសង្ឃឹមថាជួយឃ្លៀរការងារនឹងឲ្យបានល្អផងណាហ្នឹងអូខេហើយអាចបានឯងខ្លួនឯងមានអ្នកផ្សេងទទួលជំនួសសិនដើម្បីយកឯងក៏បានក៏មកឯងចេញមុខមកអញ្ចឹងក៏លើគេមើលផងយឺនសំរុបណាមួយហើយគេគិតផ្លូវផ្សេងហ្នឹងតាមមកយល់ទេណាអាចបានឲ្យអ្នកដែលគេយកឲ្យនៅលក្ខណៈផ្សេងមួយទៀតខ្ញុំចង់ជម្រាបឲ្យគឺជួបជាមួយសម្ដេចដោយផ្ទាល់ហើយបងនឹងយល់មួយកម្រិតទៀតពីទឹកចិត្តរបស់គាត់ឬក៏បងអាចទៅថាបងរហូតដល់ធ្វើឲ្យបងយល់ហើយបងអាចគិតថាបងអាចចូលរួមចំណែកបានមិនឬក៏បងចង់ដំណើរការទៅមុខមិនទៀតឬក៏មិនទៀតអាហ្នឹងជាការយល់ឃើញរបស់បងហ្នឹងណាតាមទៅមុខទៀតហ្នឹងជាការសម្រេចចិត្តរបស់បងហើយជាការយល់ឃើញរបស់បងឯងតើតើងបងធ្លាប់ស្គាល់ឬតាមណានគាត់ស្គាល់អីអាហ្នឹងស្គាល់ហើយប៉ុន្តែចង់នេះថាបើសិនជានេះបងអាចស្គាល់គាត់ដោយផ្ទាល់ឬក៏ចង់ថាបានស្គាល់គាត់ដោយផ្ទាល់ជាងហើយផ្ញើការសំណូមពរឬក៏បញ្ឆន្ទៈមកឯងទៅដល់គាត់ការអ្វីដែលបានយល់ឃើញពីសង្គមឬការដឹកនាំរបស់គាត់ដោយផ្ទាល់ហើយស្វែងយល់ពីគាត់បន្ថែមអានជារឿងល្អមួយគាត់ខ្ញុំគាត់ទៅជាអ្នកដែលថាជួយជប់អ្នកដំណងឲ្យឯងបងតាមពិតខ្ញុំអាចភ្ញាក់ជប់ទៅអ្នកដំណងឲ្យបងមួយគាត់ឥឡូវក៏ទៅបានដែរប៉ុន្តែសម្រាប់ខ្ញុំចង់ឲ្យបងទៅជួបគាត់ឬក៏ជប់អ្នកដំណងមួយគាត់ដោយមានតម្លៃព្រោះគឺបើសិនជាបងទៅជួបគាត់ឯថាដោយឆ្កយនៅសុកសុកទៅជួបគាត់ទៅនិយាយក៏វាមើលទៅចង់និយាយថាអត់ចង់និយាយថាអត់ស្អីមានតម្លៃសម្រាប់បងណាអញ្ចឹងខ្ញុំចង់ឲ្យបងធ្វើរឿងអត្តន័យតំណងរឿងជាឱកាសល្អមួយបងជួយតំណែងតំណងទៅដល់ពួកគាត់ដែលជាប់ឃុំសម្របសម្រួលធ្វើកិច្ចការងារនឹងឯហើយទៅអានឹងវាជាស្នាដៃរបស់បងមួយតែបានអូជួយសម្របសម្រួលធ្វើកិច្ចការងារនឹងអីចឹងណាបងអញ្ចឹងតម្លៃបងឯងជួបសម្ដេចហើយដែលសាមញ្ញធ្វើរឿងនឹងជោគជ័យហើយវាមានតម្លៃហ៎បងនិយាយទៅនិយាយ
អឺភ្ជាប់ទំនាក់ទំនងឥឡូវក៏បានប៉ុន្តែខ្ញុំចង់ទី1ខ្ញុំចង់ឲ្យបងធ្វើកិច្ចការងារហ្នឹងឲ្យមានស្នាដៃអាហ្នឹងវាជាតម្លៃរបស់បងមួយទៀតតាក់ទងនឹងខ្ញុំចង់និយាយថាសុកសុកឧទាហរណ៍ថាបងចង់និយាយថាបងមិនទាន់បានធ្វើការងារហ្នឹងខ្ញុំមិនទាន់ធ្វើការងារហ្នឹងជោគជ័យខ្ញុំនាំសុកសុកនាំបងទៅជួបសម្ដេចអញ្ចឹងទៅហើយការងារហ្នឹងពេលដែលបងអូឥឡូវបងអត់បានធ្វើកិច្ចការងារហ្នឹងទៅពេលបងទៅជួបសម្ដេចអញ្ចឹងទៅធ្វើកិច្ចការងារហ្នឹងអត់ជោគជ័យអត់អីអញ្ចឹងទៅឬក៏ធ្វើអត់បានឬក៏មានបញ្ហាអីមិនខ្មាអានឹង